ស្វាគមន៍កម្មកម្មការសិក្សាតាមប្រព័ន្ធអេឡិចត្រូនិករបស់សាកលវិទ្យាល័យអាស៊ីអឺរ៉ុបការសិក្សាតាមប្រព័ន្ធអេឡិចត្រូនិករបស់សាកលវិទ្យាល័យអាស៊ីអឺរ៉ុបដែលឲ្យឈ្មោះថា AEU e-learning គឺជាប្រព័ន្ធសិក្សាមួយដែលមានលក្ខណៈងាយស្រួលក្នុងការប្រើប្រាស់ជាមួយនឹងទូរស័ព្ទ smartphone tablet និងកុំព្យូទ័រគ្រប់ប្រភេទ ដើម្បីឲ្យស្របទៅតាមការសិក្សាជាក់ស្ដែងនិងទៅតាមសកលភាវូបនីយកម្ម អ្នកទាំងអស់គ្នាឬក៏និស្សិតទាំងអស់ដែលសិក្សានៅតាមប្រព័ន្ធនេះអាចចូលទៅតាមអាសយដ្ឋាន e-learning.au.cloud បាទនេះគឺជាប្រព័ន្ធសិក្សាតាមប្រព័ន្ធអេឡិចត្រូនិករបស់សាកលវិទ្យាល័យអាស៊ីអឺរ៉ុបចឹងនៅក្នុងពេលនេះឬក៏នៅក្នុងវីដេអូឃ្លីបនេះខ្ញុំបាទនឹងធ្វើការបង្ហាញតកតងទៅនឹងមុខជាមួយយើងពីមុខជារដ្ឋបាលសាធារណៈចឹងនៅក្នុងមុខជារដ្ឋបាលសាធារណៈនេះទៀត នៅក្នុងចំណុចនេះនឹងបង្ហាញតកតងជាមួយនឹងជំពូកទី2ដែលជំពូកទី2នេះគឺនិយាយអំពីការរៀបចំរដ្ឋបាលសាធារណៈថាតើចាការរៀបចំរដ្ឋបាលសាធារណៈនេះគេរៀបចំដោយរបៀបយ៉ាងណាតើការរៀបចំរដ្ឋបាលសាធារណៈនេះគេមានគោលបំណងអ្វីហើយហេតុដូចបានជាយើងចាំបាច់មានការរៀបចំទៅជារដ្ឋបាលសាធារណៈ ហើយយើងនឹងធ្វើការសិក្សាទាំងអស់គ្នាតកតងជាមួយនឹងជំពូកទី2ស្ដីអំពីការរៀបចំរដ្ឋបាលសាធារណៈដូចតទៅរចនាសម្ព័ន្ធរដ្ឋបាលនៃព្រះរាជាណាចក្រកម្ពុជាចែកចេញជា 25 រាជធានីខេត្តនិង1633ឃុំសង្កាត់ក្រសួងស្ថាប័នមានចំនួន 31 ក្រសួងស្ថាប័នរួមបញ្ចូលទីស្តីការគណៈរដ្ឋមន្ត្រីនិងអង្គភាពប្រឆាំងអំពើពុករលួយ រដ្ឋបាលដែនដីចែកចេញជារដ្ឋបាលថ្នាក់កណ្ដាលនិងរដ្ឋបាលថ្នាក់មូលដ្ឋានដូច្នេះនៅក្នុងចំណុចនេះរដ្ឋបាលដែនដីនៃព្រះរាជាណាចក្រកម្ពុជាយើងចែកចេញជាពីរថ្នាក់គឺមានរដ្ឋបាលថ្នាក់កណ្ដាលមួយហើយនិងរដ្ឋបាលថ្នាក់មូលដ្ឋានមួយអញ្ចឹងយើងមានពីរហើយយើងនឹងធ្វើការសិក្សាទៅលើរដ្ឋបាលទាំងពីរថ្នាក់នេះគេហៅថារដ្ឋបាលថ្នាក់កណ្ដាលគឺនៅទីស្តីការគណៈរដ្ឋមន្ត្រីទីស្តីការក្រសួងទីស្តីការ
ដែលនៅរាជធានីភ្នំពេញគេហៅថាថ្នាក់មូលដ្ឋានគឺនៅតាមតំបន់ដូចជាខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់ក្រៅពីទីស្តីការខាងលើចឹងទាំងអស់នេះគេហៅថារដ្ឋបាលដែនដីថ្នាក់កណ្ដាលហើយនិងរដ្ឋបាលដែនដីថ្នាក់មូលដ្ឋាន ចំណុចពីរចុចមួយរដ្ឋបាលថ្នាក់កណ្ដាលឬរដ្ឋបាលថ្នាក់ជាតិចឹងយើងអាចហៅបានពីរហើយថារដ្ឋបាលថ្នាក់កណ្ដាលក៏បានរដ្ឋបាលថ្នាក់ជាតិក៏បានរដ្ឋបាលថ្នាក់ជាតិគឺជាការប្រមូលផ្ដុំមួយដែលមានតួនាទីភារកិច្ចកាន់កាប់អំណាចនីតិប្រតិបត្តិរបស់រដ្ឋទាំងមូលរដ្ឋបាលថ្នាក់ជាតិក៏មានតួនាទីបំពេញមុខងារគ្រប់គ្រងរដ្ឋបាលឬក្របខណ្ឌជាតិនិងរាល់សេចក្តីសម្រេចរបស់អាជ្ញាធរនៃរដ្ឋបាលថ្នាក
tu từ lứa đạn đấy protein thằng mồ lấy cứ chi về sao là phía rồi bảo bá và thải chiến thì mỗi cứ miền tu này tí cứ sầm bạp cục rong và thải chiến hai năm về sao là phía cục rong của lưu tại đầy tu tiệm và tế rất bá thải chiến chỉ cua cá cứ miền thì tại sao mà tiệm cục rong không cá chắc chắn riệp chóm đất ngòm à nhà thô rót là tế tiết đọc bấy bầm ra phó và giỏi xa thiên á nâng chỉ chuẩn chân khăn cua bầm nón là khăn ông rất bá thải chiến đi cú bấm nón đập bẫy bấm rào phao dậy sát thiền nát nâng bụi chỉ chuẩn anh nhát thô ra tập ba thanh chiết rùm miền brahmac sát nị dụ rộn trái ông bạn dụ rộn trái tis rộn trái đại chia về thiền sát bán nâng rộn lịch hà thị cá đại chia về thiền sát bán chân được khăn ông anh nhát thô ra tập ba thanh chiết ní dương sầm nay tại lời thanh tự nón chọn cúp cầm pu cầm pu là không nâng dương rùm miền brahmac sát nị dụ rộn trái ông bạn dụ rộn trái tis rộn trái រដ្ឋមន្ត្រីគឺយើងសម្ដៅទៅរដ្ឋមន្ត្រីដែលជាប្រធានស្ថាប័នទេហើយនឹងរដ្ឋលេខាធិការក៏យើងសម្ដៅតែទៅលើរដ្ឋលេខាធិការដែលជាប្រធានស្ថាប័នដែរបាទទាំងនេះយើងហៅថារដ្ឋបាលឬក៏ហៅថាអាជ្ញាធររដ្ឋបាលថ្នាក់ជាតិចំណុចពីរចុចមួយរាជរដ្ឋាភិបាលតើរាជរដ្ឋាភិបាលគឺជាអ្វីសម្រាប់នៅប្រជានិយកម្ពុជាពាក្យជាផ្លូវការគេហៅថារាជរដ្ឋាភិបាលបាទរាជរដ្ឋាភិបាលជាអង្គការនីតិប្រតិបត្តិ
vì khác quan ai tự tu prạ cầm rãi rồi có prạ khai vì thay vì cả chiến ai khác tiếc quan mình tự tu prạ cầm rãi vì thay vì cả chiến đấy cứ quan tự tu vì cầm rong ông cả ông đã chịu xem xét được quan thừa cả chứ còn đây đại quan tự tu này cứ kia prạ cầm rãi đại tự tu bán là không cầm rong rồi có là không ăn gặp hiệp đau được bà quan hoặc cầm này được nia ở chung cá bạn này tham miền cả prạ đồ đã phòng đá tại tám bất thiên sát bàn បកកណាមានការជាពិសេសគឺមានការផ្លាស់ប្ដូរទៅតាមអាណត្តិរបស់រាជរដ្ឋាភិបាលបកកណាអាណត្តិរបស់រាជរដ្ឋាភិបាលអស់ហើយចឹងក្រុមទីប្រឹក្សានេះក៏ត្រូវបានអស់ផងដែរចំណុចពីរចុចពីររដ្ឋបាលមូលដ្ឋានឬក៏ថារដ្ឋបាលថ្នាក់ក្រោមជាតិចឹងយើងហៅបានពីរដូចគ្នាហើយថារដ្ឋបាលថ្នាក់មូលដ្ឋានឬរដ្ឋបាលថ្នាក់ក្រោមជាតិក្រសួងស្ថាប័ននានានៃរដ្ឋបាលថ្នាក់កណ្ដាលឬរដ្ឋបាលថ្នាក់ជាតិ គឺមានរចនាសម្ព័ន្ធមន្ទីររបស់ខ្លួនតាមបណ្ដារាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់បង្កើតឡើងដើម្បីងាយស្រួលនៅក្នុងការបម្រើសេវាសាធារណៈដល់ប្រជាពលរដ្ឋដែលរស់នៅមូលដ្ឋានផ្ទាល់ងាយស្រួលទទួលបានសេវាពីរដ្ឋសម្ដៅលើកម្ពស់សិទ្ធិភាពការងារនិងកម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឧទាហរណ៍មន្ទីរសុខាភិបាលមន្ទីរអប់រំទីអភិវឌ្ឍន៍ជនបទមន្ទីរកសិកម្មមន្ទីរសាធារណៈនិងដឹកជញ្ជូនជាដើម ចឹងមានន័យថានៅក្នុងថ្នាក់មូលដ្ឋាននេះគឺជាបណ្ដាញឬក៏មានមន្ទីរអង្គភាពការិយាល័យជាដើមដែលជាអ្នកជួយបម្រើការងារឲ្យរដ្ឋបាលថ្នាក់កណ្ដាលដូចជាក្រសួងស្ថាប័នដើម្បីងាយស្រួលក្នុងការបម្រើសេវាសាធារណៈដល់ប្រជាពលរដ្ឋជាពិសេសគឺនៅជិតជាមួយនឹងប្រជាពលរដ្ឋតាមច្បាប់ស្ដីពីការបង្កើតក្រសួងមហាផ្ទៃមាត្រា 2 បានចែងថាក្រសួងមហាផ្ទៃមានសមត្ថកិច្ចដឹកនាំគ្រប់គ្រងរដ្ឋបាលដែនដីគ្រប់ជាន់ថ្នាក់លើវិស័យរដ្ឋបាលដឹកនាំគ្រប់គ្រងនគរបាលជាតិការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងការពារសុវត្ថិភាពជូនប្រជាពលរដ្ឋក្នុងរាជអាណាចក្រកម្ពុជាចឹងនៅក្នុងចំណុចនេះក្រសួងមហាផ្ទៃគឺវិសាលភាពរបស់គាត់គ្រប់គ្រងទៅលើដែនដីសមត្ថកិច្ចគ្រប់គ្រងទៅលើដែនដីទាំងមូលនៅថ្នាក់ក្រោមជាតិជាពិសេសគឺជានៅថ្នាក់
ើតឡើងតាមរយៈការបោះឆ្នោតអសកលស្របតាមនីតិវិធីដែលបានកំណត់ស្តីពីការបោះឆ្នោតក្រមឧស្សាហ៍គឺមានអាណត្តិ5ឆ្នាំហើយផុតកំណត់នៅពេលដែលក្រមឧស្សាហ៍ថ្មីចូលកាន់តំណែងអញ្ចឹងសម្រាប់ក្រមឧស្សាហ៍រាជធានីខេត្តក្រុងសុខាននេះមានអាណត្តិរបស់គាត់គឺត្រឹមតែរយៈពេល5ឆ្នាំទេអញ្ចឹងដល់ផុតកំណត់ទៅធ្វើការបោះឆ្នោតស្ដារជាថ្មីឡើងវិញក៏សមាជិកក្រមឧស្សាហ៍ចំនួនសមាជិកក្រុមឧស្សាហ៍នីមួយៗត្រូវកំណត់ដោយផ្អែកតាមកត្តាប្រជាសាស្ត្រនិងកត្តាភូមិសាស្ត្រអញ្ចឹងមានន័យថាចំនួនសមាជិកនៃក្រុមឧស្សាហ៍តិចឬច្រើនអាស្រ័យទៅលើកត្តាប្រជាសាស្ត្រនិងកត្តាភូមិសាស្ត្រក្រុមឧស្សាហ៍រាជធានីភ្នំពេញមានចំនួនសមាជិកមិនលើសពី21រូបក្រុមឧស្សាហ៍ខេត្តមានចំនួនសមាជិកចន្លោះពី9រូបទៅដល់21រូបក្រុមឧស្សាហ៍ក្រុងមានចំនួនសមាជិកពី7រូបទៅដល់15រូបក្រុមឧស្សាហ៍ស្រុកមានចំនួនសមាជិកពី7រូបទៅដល់19រូបនេះគឺជាចំនួនសមាជិកដែលបានកំណត់នៅក្នុងលក្ខន្តិកៈដែលមានចែងនៅក្នុងច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមឧស្សាហ៍រាជធានីខេត្តក្រុងសុខាន់ជាដើមអញ្ចឹងគឺជាអ្វីដែលបានកំណត់នៅក្នុងនេះខតូនីតិភារកិច្ចនិងសិទ្ធិអំណាចរបស់ក្រមឧស្សាហ៍ក្រមឧស្សាហ៍នីមួយៗត្រូវធ្វើជាតំណាងធ្វើសកម្មភាពក្នុងនាមជាបរតទាំងអស់ដែលរស់នៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនក្រមឧស្សាហ៍ត្រូវបំពេញមុខងារនិងភារកិច្ចដោយធ្វើសេចក្តីសម្រេចនៅក្នុងអង្គប្រជុំក្រមឧស្សាហ៍របស់ខ្លួននិងធានាថាសេចក្តីសម្រេចនោះត្រូវបានអនុវត្តចឹងរាល់អ្វីដែលត្រូវបានដាក់នៅក្នុងអង្គប្រជុំហើយបើកាលណាត្រូវបានប្រជុំហើយចឹងសម្រេចទៅហើយគឺសេចក្តីសម្រេចនោះត្រូវតែបានយកទៅអនុវត្តក្រុមឧស្សាហ៍ត្រូវប្រើសិទ្ធិអំណាចបញ្ញត្តិរបស់ខ្លួនដោយការធ្វើតិការចឹងសម្រាប់រដ្ឋបាលនៅថ្នាក់ក្រមជាតិចាប់ពីថ្នាក់រាជធានីខេត្តក្រុងសុខាន់ឃុំសង្កាត់ទៅគឺជាប្រើជាទម្រង់តិការក្រុមឧស្សាហ៍ត្រូវមានគណនេយ្យភាពចំពោះរាជរដ្ឋាភិបាលអំពីការប្រតិបត្តិតាមរដ្ឋធម្មនុញ្ញច្បាប់ព្រីក្រិតអនុក្រិតនិងលិខិតបទដ្ឋាននានាអញ្ចឹងមានន័យថានៅក្នុងចំណុចនេះតាក់ទងជាមួយនឹងអ្វីដែលក្រុមឧស្សាហ៍ត្រូវធ្វើគឺត្រូវអនុវត្តឲ្យស្របទៅតាមច្បាប់ទាំងរដ្ឋធម្មនុញ្ញក្រមធម្មនិយមគតិយុត្តអំពីខាងដើមដូចជាមានរដ្ឋធម្មនុញ្ញច្បាប់ព្រីក្រិតអនុក្រិតនិងលិខិតបទដ្ឋានគតិយុត្តនានាអញ្ចឹងដែលมันអាចផ្ទុយឬក៏ខុសអំពីលិខិតបទដ្ឋានគតិយុត្តដែលខ្ពស់ជាងឡើយចំណុច 2.2.2 រាជធានីខេត្តក្រមឧស្សាហ៍រាជធានីខេត្តដែលបានបង្កើតឡើងដោយការបោះឆ្នោតអាសកលគឺជាតំណាងសាធារណៈនិងជាអ្នកការពារព្រមទាំងជាអ្នកបម្រើឲ្យផលប្រយោជន៍របស់ប្រជាពលរដ្ឋទាំងអស់នៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនអញ្ចឹងមានន័យថានៅក្នុងរាជធានីខេត្តសមត្ថកិច្ចរបស់ក្រមឧស្សាហ៍នេះគឺត្រូវបំពេញតួនាទីរបស់ខ្លួននៅក្នុងដែនសមត្ថកិច្ចរីតនៅក្នុងក្រមឧស្សាហ៍នៅក្នុងខេត្តណាគឺបំពេញតួនាទីនៅក្នុងខេត្តនោះអញ្ចឹងมันអាចឆ្លងតួនាទីឬក៏ឆ្លងសមត្ថកិច្ចដែនដីឬក៏ឆ្លងខេត្តគ្នាបានឡើយក្រមឧស្សាហ៍មានសិទ្ធិអំណាចធំធំពីរគឺសិទ្ធិធ្វើសេចក្តីសម្រេចខាងបញ្ញត្តិនិងសិទ្ធិធ្វើសេចក្តីសម្រេចខាងប្រតិបត្តិក្រមឧស្សាហ៍រាជធានីខេត្តត្រូវចាត់ឲ្យអភិបាលរាជធានីខេត្តចាត់ចែងធ្វើការផ្សព្វផ្សាយជាសាធារណៈជាមិនទាន់នៅដឹកការនឹងសក្តីសម្រាប់ដែលក្រមឧស្សាហ៍បានអនុម័តរួចនៅពេលដែលក្រមឧស្សាហ៍អនុម័តរួចហើយត្រូវបកគោលទូនីតិភារកិច្ចនេះទៅឲ្យគណៈអភិបាលឬក៏អភិបាលរាជធានីខេត្តធ្វើការផ្សព្វផ្សាយដល់សាធារណជនទូទៅក្រមឧស្សាហ៍រាជធានីខេត្តមានកិច្ចប្រជុំ2ប្រភេទគឺកិច្ចប្រជុំសាមញ្ញត្រូវធ្វើឡើងយ៉ាងហោចណាស់ចំនួន12ដងក្នុងមួយឆ្នាំហើយកិច្ចប្រជុំវិសាមញ្ញដែលត្រូវធ្វើឡើងក្នុងដែនសមត្ថកិច្ចរបស់ខ្លួនតាមការចាំបាច់ដើម្បីដោះស្រាយបញ្ហាបន្ទាន់អញ្ចឹងកិច្ចប្រជុំរបស់ក្រមឧស្សាហ៍គឺមាន2នឹងកិច្ចប្រជុំសាមញ្ញគឺជាកិច្ចប្រជុំដែលមានកំណត់រួចជាស្រេចនៃការបរិច្ឆេទពេលវេលាថ្ងៃខែឆ្នាំអញ្ចឹងយ៉ាងហោចណាស់ក៏ចំនួន12ដងក្នុងមួយឆ្នាំចំណែកឯកិច្ចប្រជុំវិសាមញ្ញគឺយើងមិនបានកំណត់ថាចំនួនប៉ុន្មានដងក្នុងមួយឆ្នាំទេគ្រាន់តែថាសំខាន់ទៅតាមការចាំបាច់ហើយកិច្ចប្រជុំវិសាមញ្ញនេះគឺអត់មានការក្រុងទុកឬក៏ព្រៀងទុកមុនទេនៅពេលដែលមានតម្រូវការពីណានៅពេលដែលមានការងារចាំបាច់មិនទាន់ពីណាគឺយើងធ្វើការកោះប្រជុំនៅពេលនោះភ្លាមក៏គណៈអភិបាលរាជធានីខេត្តរាជធានីខេត្តត្រូវមានគណៈអភិបាលរាជធានីខេត្ត1ដែលមានអភិបាល1រូប
នឹងអភិបាលរងរាជធានីខេត្តមួយចំនួនហើយអភិបាលនិងអភិបាលរងរាជធានីខេត្តមិនមែនជាសមាជិកក្រុមប្រឹក្សាឡើយហើយមានន័យថានៅក្នុងថ្នាក់រាជធានីខេត្តនេះចឹងក្រុមប្រឹក្សាគឺមួយផ្នែកផ្សេងគណៈអភិបាលមួយផ្នែកផ្សេងចឹងក្រុមទាំងពីរនេះមិនមែនជាក្រុមតែមួយទេប៉ុន្តែគ្រាន់តែថាគូបំណងគឺបម្រើសេវាសាធារណៈនៅក្នុងរាជធានីខេត្តតែមួយជាមួយគ្នាគណៈអភិបាលរាជធានីខេត្តមានតួនាទីក្នុងការសិក្សាស្រាវជ្រាវដើម្បីផ្ដល់យោបល់ជូនក្រុមប្រឹក្សារាជធានីខេត្តអំពីកិច្ចការនានាពាក់ព័ន្ធទៅនឹងសិទ្ធិអំណាចរបស់ក្រុមប្រឹក្សារាជធានីខេត្តខាងប្រតិបត្តិនិងខាងបញ្ញត្តិជាដើមនេះគឺជាអ្វីដែលគណៈអភិបាលត្រូវធ្វើការសិក្សាស្រាវជ្រាវមានការវិគ្រោះយោបល់ផ្ដល់ជាគំនិតយោបល់ជាដើមទៅដល់ក្រុមប្រឹក្សារាជធានីខេត្តអភិបាលរាជធានីខេត្តមានតួនាទីជាតំណាងរាជរដ្ឋាភិបាលគឺត្រូវថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់និងធានាឲ្យមានការអនុវត្តច្បាប់ព្រមទាំងធានាឲ្យមានការការពារនិងគោរពសិទ្ធិមនុស្សចំពោះប្រជារដ្ឋទាំងអស់នៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួននេះគឺជាអ្វីដែលគណៈអភិបាលរាជធានីខេត្តក៏ត្រូវធ្វើការទៅតាមតួនាទីគឺជាពិសេសគឺការថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់ដល់ប្រជាពលរដ្ឋទូទៅនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនអភិបាលរាជធានីខេត្តត្រូវណែនាំដល់មន្ត្រីអង្គភាពនិងភ្នាក់ងារនានារបស់ក្រសួងស្ថាប័នដែលស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនឲ្យបានវត្តតួនាទីនិងភារកិច្ចរបស់ខ្លួនឲ្យបានត្រឹមត្រូវស្របតាមច្បាប់គោលនយោបាយជាតិនិងលិខិតវត្តដ្ឋានគតិយុត្តផ្សេងៗទៀតនេះគឺជាអ្វីដែលតួនាទីរបស់គណៈអភិបាលឬក៏អភិបាលរាជធានីខេត្តដែលត្រូវធ្វើបន្ថែមទៀតគឺមានន័យថាមានមន្ត្រីអង្គភាពដែលជាភ្នាក់ងារជំនាញរបស់ក្រសួងទាំងអស់នៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនគឺខ្លួនត្រូវធ្វើការណែនាំត្រូវធ្វើការបញ្ជាក់ឲ្យបានច្បាស់លាស់ជាពិសេសគឺត្រូវឲ្យមានការគ្រប់ច្បាប់ស្របទៅតាមគោលនយោបាយជាតិនិងលិខិតបទដ្ឋានគតិយុត្តនានាដែលខ្ពស់ជាងអខកណៈកម្មាធិការនានារបស់ក្រមប្រឹក្សារាជធានីខេត្តក្រុមប្រឹក្សារាជធានីខេត្តមានការតវកិច្ចរៀបចំឲ្យមានគណៈកម្មាធិការដែលនៅក្នុងនោះរួមមានគណៈកម្មាធិការសម្របសម្រួលបច្ចេកទេសគណៈកម្មាធិការវិគ្រោះយោបល់កិច្ចការនារីនិងកុមារគណៈកម្មាធិការលទ្ធកម្មគណៈកម្មាធិការផ្សេងទៀតដើម្បីជួយដល់ការងាររបស់ក្រុមប្រឹក្សាតាមការចាំបាច់នេះគឺជាគណៈកម្មាធិការដែលត្រូវបានបង្កើតឡើងនៅក្នុងរដ្ឋបាលថ្នាក់ក្រោមជាតិជាពិសេសគឺនៅក្នុងរដ្ឋបាលថ្នាក់រាជធានីខេត្តគោលនយោបាយរដ្ឋបាលរាជធានីខេត្តក្រុមប្រឹក្សារាជធានីខេត្តនិងគណៈអភិបាលរាជធានីខេត្តត្រូវមាននាយករដ្ឋបាលមួយរូបដែលហៅថានាយករដ្ឋបាលសាលារាជធានីខេត្តនាយករដ្ឋបាលសាលារាជធានីខេត្តមានតួនាទីជាជំនួយការដល់ក្រុមប្រឹក្សារាជធានីខេត្តគណៈអភិបាលរាជធានីខេត្តនិងអភិបាលរាជធានីខេត្តក្នុងការចាត់ចែងកិច្ចការរដ្ឋបាលនិងធានានិរន្តរភាពកិច្ចការរដ្ឋបាលប្រចាំថ្ងៃក្នុងសាលារាជធានីខេត្តចឹងមានន័យថានាយករដ្ឋបាលនេះតួនាទីរបស់គាត់សំខាន់ទី1គឺតួនាទីសម្រាប់ជាជំនួយការឲ្យក្រមប្រឹក្សារាជធានីខេត្តហើយមួយទៀតគឺតួនាទីរបស់គាត់គឺជាជំនួយការឲ្យគណៈអភិបាលរាជធានីខេត្តនៅក្នុងរាជធានីខេត្តផងដែរខទីចាត់ការនិងការិយាល័យចំណុះទីចាត់ការសាលារាជធានីខេត្តត្រូវមានទីចាត់ការចំណុះមួយចំនួននៅក្នុងហ្នឹងដែលជាទីចាត់ការចាំបាច់ដែលយើងត្រូវមាននៅតាមបណ្ដារាជធានីខេត្តគឺមានទីចាត់ការរដ្ឋបាលទីចាត់ការផែនការទីចាត់ការហិរញ្ញវត្ថុទីចាត់ការរៀបចំក្រុងទីចាត់ការគ្រប់គ្រងធនធានមនុស្សទីចាត់ការចាត់ការអន្តរវិស័យទីចាត់ការកិច្ចការច្បាប់និងសិទ្ធិមនុស្សនិងទីចាត់ការគ្រប់គ្រងកាកសំណល់នេះគឺនៅក្នុងថ្នាក់រាជធានីខេត្តនឹងត្រូវបែងចែកជាទីចាត់ការផ្សេងៗទៅតាមការងារទៅតាមតម្រូវការដែលមាននៅក្នុងរាជធានីខេត្តនីមួយៗចំណុច 2.2.3 ក្រុងស្រុកខណ្ឌអញ្ចឹងយើងសិក្សាមិញយើងពីថ្នាក់រាជធានីខេត្តឥឡូវចូលដល់ក្នុងរដ្ឋបាលដែនដីថ្នាក់មូលដ្ឋានមួយទៀតគឺសិក្សាអំពីចំណុចក្រុងស្រុកខណ្ឌក្រុងស្រុកខណ្ឌតើខុសអំពីរាជធានីខេត្តយ៉ាងម៉េចខ្លះក្នុងនោះក្រមសាក្រមសុខាន់ដែលបង្កើតឡើងដោយការបោះឆ្នោតអសកលគឺជាតំណាងសាធារណៈជាអ្នកការពារ
ក្រុងស្រុកខណ្ឌចឹងនៅថ្នាក់ស្រុកឬក៏នៅថ្នាក់ក្រុងថ្នាក់ខណ្ឌនេះគឺយើងប្រើពាក្យកាយឡ័យដែលយើងហៅដូចជាភ្នាក់ងារជំនាញរបស់ក្រសួងនានាសាលាក្រុងស្រុកខណ្ឌត្រូវមានកាយឡ័យចម្រុះចាំបាច់មួយចំនួនដូចជាកាយឡ័យរដ្ឋបាលនិងអាជ្ញាធរកាយឡ័យផែនការនិងគ្រប់គ្រងសង្កាត់កាយឡ័យអភិវឌ្ឍក្រុងស្រុកខណ្ឌនេះគឺជាកាយឡ័យដែលមានសម្រាប់ប្រើប្រាស់នៅក្នុង រដ្ឋសាលាឬក៏នៅក្នុងថ្នាក់រដ្ឋបាលក្រុងស្រុកខណ្ឌចំណុចពីរចុចពីរចុចបីឃុំសង្កាត់ក្រមប្រឹក្សាឃុំសង្កាត់នីមួយៗត្រូវមានក្រមឧស្សាហ៍មួយហៅថាក្រមឧស្សាហ៍ឃុំសង្កាត់ចឹងមានន័យថានៅក្នុងរដ្ឋបាលថ្នាក់ក្រមជាតិថ្នាក់ឃុំសង្កាត់នេះក៏យើងត្រូវមានក្រមឧស្សាហ៍ដូចគ្នាដែរ ប៉ុន្តែយើងមើលថាតើក្រមឧស្សាហ៍នៅក្នុងថ្នាក់ឃុំសង្កាត់ហើយនិងថ្នាក់រាជធានីខេត្តក្រុងសុខាន់តើមានលក្ខណៈដូចគ្នាឬក៏ខុសគ្នាយ៉ាងម៉េចខ្លះក្រមឧស្សាហ៍ឃុំសង្កាត់ជាអង្គការតំណាងប្រជាពលរដ្ឋដែលក្នុងឃុំសង្កាត់របស់ខ្លួនដែលមានបេសកកម្មបម្រើផលយ៉ាងទូទៅក្នុងឃុំសង្កាត់របស់ខ្លួននេះគឺជាតួនាទីដែលក្រមឧស្សាហ៍ឃុំសង្កាត់គាត់ត្រូវបំពេញទាក់ទងជាមួយនឹងប្រជាពលរដ្ឋនៅក្នុងដ
ដោយវិជាបរដ្ឋនៃឃុំសង្កាត់របស់ខ្លួនស្របតាមនីតិវិធីដែលកំណត់ដោយច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់សម្រាប់ក្រុមប្រឹក្សាឃុំសង្កាត់នេះកើតឡើងដោយការបោះឆ្នោតដែរប៉ុន្តែការបោះឆ្នោតនេះហៅថាបោះឆ្នោតជាសកលគឺមានន័យថាបោះឆ្នោតជ្រើសរើសដោយវិជាបរដ្ឋនៅក្នុងមូលដ្ឋានរបស់ខ្លួនមានន័យថាវិជាបរដ្ឋនៅក្នុងឃុំសង្កាត់ណាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សានៅក្ន
chứng là không những cứ sống khánh cứ có trời thôi vậy mấy miền cả còn pia cái ca ở bên bà là cái ó hồi đang ở thưa ở miền chế độ phim cứ miền này tha trời miền cả lực cầm pu để thông chung muốn gặp đó sự và sự thiện nát cái làm ó sự và sự thiện nát không cùng nó tập bấy bấm ra sự và sự thiện nát đó của chiều của rót là không muốn than ở bậc luôn rất ba khung sừng cát còn miền là tu nịt tỷ pi độ phiền cứ tu nịt tỷ bấm ra កិច្ចការមូលដ្ឋានសម្រាប់ផលប្រយោជន៍និងវិជាបរដ្ឋឃុំសង្កាត់របស់ខ្លួននិងទូនាទីជាភ្នាក់ងារតំណាងរដ្ឋក្រមការចាត់តាំងឬក៏ការបុគ្គលអំណាចរបស់អាជ្ញាធររដ្ឋអញ្ចឹងទូនាទីរបស់គាត់គឺសំខាន់ទី1គឺគាត់ត្រូវទទួលខុសត្រូវចំពោះអភិជាបរដ្ឋនៅមូលដ្ឋានមួយទៀតគាត់ត្រូវជាតំណាងរបស់រដ្ឋក្រមការចាត់តាំងឬការបុគ្គលសិទ្ធិអំណាចឲ្យរបស់អាជ្ញាធររដ្ឋ ឃុំសង្កាត់មានអំណាចបញ្ញត្តិនិងអំណាចប្រតិបត្តិអំណាចប្រតិបត្តិរបស់ឃុំសង្កាត់ត្រូវធ្វើឡើងតាមរយៈដីកាឃុំសង្កាត់សម្រាប់គ្រប់គ្រងកិច្ចការនានាក្នុងក្របខ័ណ្ឌមុខងារនិងអំណាចរបស់ខ្លួនអញ្ចឹងនេះគឺជាអ្វីដែលខាងឃុំសង្កាត់គាត់ត្រូវធ្វើទៅបំពេញការងារប៉ុន្តែរដ្ឋបាលឃុំសង្កាត់គឺគ្មានអំណាចសម្រេចលើវិស័យទាំងឡាយដូចតទៅ ព្រៃឈើព្រៃសនីនិងទួលគមនាគមន៍ការពារប្រទេសសន្តិសុខសណ្ដាប់ធ្នាប់សន្តិសុខជាតិរូបិយវត្ថុនយោបាយក្រៅប្រទេសគោលនយោបាយសារពើពន្ធនិងវិស័យផ្សេងៗទៀតដែលមានចែងនៅក្នុងច្បាប់លិខិតបទដ្ឋានពាក់ព័ន្ធអញ្ចឹងគឺទាំងអស់នេះគឺមានន័យថាឃុំសង្កាត់ក៏មានសិទ្ធិក្នុងការចាត់ចែងដែរទោះបីជាផ្នែកទាំងអស់នេះស្ថិតនៅក្នុងដែនសម្បត្តិកិច្ចរបស់ខ្លួនក៏ដោយនេះគឺជាទួលនីតិភារកិច្ចរបស់រដ្ឋបាលថ្នាក់ក
ចឹងមានន័យថានៅក្នុងផែនការ
đại ban đã là khung sừng cát đấy cứ ra tập ba thân khung sừng cát rưa cầm sừng khung sừng cát quạt trời để tạm đàn mở thật ta cầm ruộng rưa phan can để tập đã thế nâng ta là bọn nước ban là biển nà ban cầm rận nà mùi hồi ta đưa chỉ ca có sang hệ thà ra chân sầm quan nơi thân khung sừng cát ấy giờ đám ta thua nâng cứ để tạm stong đá để tạm phan cá rưa cứ để tạm cầm ruộng để ban cầm nọp bị khả năng đại vị thế ở chấm nước ngô hệ ảnh mật thổ khung sừng cát không giới cắt miền thôn thiên này mà thụ thay vì cả những trọp sản phẩm toàn không giới cắt miền sệt từ tour ban lấy chấm nấu toàn đại ban mông pi chấm nấu xa được bự bốn ở chấm nấu mình bên xa được bự bốn nâng cầm máy sản phẩm xem xem nhé ở nơi cư chi thôn thiên hay là thổ cái đôi chi chấm nấu đại không giới cắt có tới từ tour ban không giới cắt miền sệt từ tour ban lấy thôn thiên nâng vị pi chấm nấu rón sản phẩm thay vì cả bọc luôn thôn thiên vị phi khẩn lợi này tới bắt đầu tới ở khung sân cát ta mà dạ đi thì đi khèn chân mình này tha cần chọn thạ vị cá rư co cầm ruộng phạ vị cá chế đám là tới ban kê tầm lẹ pi ra tập ba thạ chiến chân sầm rạp bị sầm rạp nơi thạ khung sân cát này cứ còn miền cần chọn ruộng bỏ còn cứ cần chọn nơi khẩn ống thạ đi thì đi khèn chân mình này tha này cứ chia tệ tông cho mùi nâng cầm ráy tại trong chùa muôn bụi phía rồi tại trong chùa muôn thôn thiêm xem xét đây cái thời gian là đó tại ấy và tập ba thân cầm chiến nơi thân khung sừng cát để muôn mùi khung sừng cát miền sét từ tour ban nơi prà cầm rai chìm bùa cả là vọt nơi tour nơi tì nhạc nghĩa chiến đầm nàng rót đại rót hai bá được xuống thả ban là mùi nơi đi rót hai bá ban và cô lão là vọt prà cầm rai khẩn lửa nơi chia prà bản thèm vì lứa prạ chùm nô là bọc khung sân cát ở rưu prạ vị phịp xem xe đại khung sân cát tự bán vì prạ chùm nô rõn nâng cứ vào sân là chê miên cử xuống thả bán rưu có ăn gặp hiệu nào mùi bà cô tu này ti phía kệ bà cốt đạp bây khăn ca lứa gầm bù sự bà sản thiện á cứ đưa gọi đô chìa tệ thông chùm mùi nâng cao phía vọt nơi phản ca dụt được xa hà nâng cầm rụng em xem xe chẳng cứ khung sân cát có miên sức không ca từ tour ban là prạ cầm rai xem xét nhà ban mỏ pí cầm ruộng rước gặp hàng cá cầm thi từ ngoài này rốt bằng cá ở miền mùa thị khung sừng cạn khả năng cua đáy thuở cá tiền để prạ chấm nấu vì thợ bị cạn chết nâng prạ xem xét tiền từ ở khung sừng cạn đại mùa thị ban mỏ pí cá thuở bị phiền mùi chấm nấu đòi chạy lẹ này prạ chấm nấu rồi vì thợ bị cạn rót bị ăn đồ bự tiền cá chạy vì vật phục khả năng nâng cao bự tiền khung sừng cát khuyên sức chế prạ rưỡi có thì nhiều rạp rong chùm bùa cao chế rưỡi cả tạo một cách rành thuốc nào mùi lòi ở nơi khung chùm lợi này cứ miền này tha khung sừng cát có miền sức không ca tự tù bàn nơi thạc vị cao xếm xế đại rọt bà thân hạ chiến rưỡi có rọt bà cổ lõi tạm dạ prạ chùm núi prạ cầm chế rưỡi có cầm rộng phần cao xếm xế này kia của tạo lòi bản thân khung sừng cát có miền sức không ca chế prạ rưỡi có thì nhiều rạp rong chùm bùa cao chế được luôn ảnh đề khung sừng cát cái thứ bằng cát ở miền nơi của bọn cục rong tạm đàn trong tuần bình nhật hành vi thổ ở bọc luôn đại ru miền mối bọn tập than hành vi thổ nâng ca ở bọn chạy xe đánh này cái nhà nấy vì cả chặt chành cục rong trộm sầm bát bấy tầm rời cả xem xét không cả thuê sập nạn cắm nâng bún cục rong hành vi thổ bọc gọt đại tầm là phiếp sự được phiếp nâng miền cát tu hồ trời nên cứ không được cắn có từ điểm chậm để tẹt tôn chỉ mùi nâng ở cái chậu thạch bị cá rồi tẹt tôn chỉ mùi nâng ở hai mặt thổ là không khung được cắn bọc luôn rồi bỏ hai mặt thổ nâng cao cục rong trọc sầm bạt bỏ khung sừng cắn tới sự thất là trong ca tu luyện đất rồi bỏ cái xuống gì để cách nâng hai mặt thổ còn to bị miền cao bị phía xa ai cái phim lưu cô cá chỉ mùi nâng cái xuống hạ tây trong miền này than bậc kết bị cao cục rong sầm bạt cách đàn đấy khung sừng cắn sự thất là trong cái xuống hạ tây bản thân và cái này dương bình nhất từ lứa thạch bị cà rồi cả hai mặt thổ thì ngó đại từ vào prah là không thạch cùng được cả nên cứ thân để cắm của xuống sẽ được cách những cái này mặt thổ được chứ nên từ cả ở cái xuống từng pì cứ mình cái xuống sẽ được cách những cái này mặt thổ nên cái xuống hợp tới miền ca dừa prom phong tiếp ai ở nơi thạch cắm chiết miền khung được cả chế đám còn ai từ tour ban nơi cầm ruộng rồi có tệ trong chùa mùa này nâng phải hai mặt thổ thì ngó thì bàn bà Okun Charan sầm rạp cả dục chất tức đã rồi bỏ nhạc tổng ác này chẳng được khăn ông video clip này để chúng mà bạn mình chạy ông bì chung phụ tí bì dường bì cả điệp chóng mà rõ tổng bà sát thiên á đã miên một phần đấy
sum chop tại bên này hơi sum rap nè tỏ khnía và cái này chọn đăng pi mì riên rồi coi chụp bút thì pi này làm ăn ai chơi từ thời cả sắc xa mình thèm nơi khăn đóng propon cả sắc xa đã xoay propon rồi hai tập propon này lịch tình bỏ sọc chia lại xì rốt để hai tập eu e-learning đặc biệt là xây than e-learning eu e-learning dot eu dot cloud và này cứ dừng ai chơi được không tới làm mấy tin trước này ai cứ sạp xem xem để cái đó pi video clip đôi chị miền Facebook chị miền điện là quý sĩ đá hơi nâng slide miền điện là không nâng phòng đài và ở quân trán ở sầm rạp cả dục chết tục đạo và nhà tầng học nghề.